ជាខ្ញុំសាងសំអិតសំអាងអងកាយវាចា សូមសងសោភារួចពីទុក្ខា ឆ្លងដល់ត្រៃមហាពល គឺនិព្វានគ្រប់ជាន់គ្រប់ជាតិ កុំឲ្យខ្ញុំគ្រាពីសិលនិងទាន គុំណិតខ្ញុំកើតកំណាត់ ខ្ញុំមានមគ្គផលជាស្ពានដល់ឋានត្រៃត្រា សូមជូនមគ្គផលចំពោះទៅដល់មេដាបៃតា គុណគ្រូឧបជាយាចា គុណញាតិកា 7សន្តាន ជីដូនជីតា រស់នៅក្រៃណា លំចាចៃតាន សូមជូនមគ្គផលកុសលកាតកាន សូមសុខសេមសានដល់ឋានផុតតង ខ្ញុំសូមប្រាថ្នាសច្ចាវាចាតទៅខាងមុខ សូមមានបញ្ញាភ្លឺថ្លាមួមុន ឆ្លងរួចផុតទុកដល់និព្វាន។